chứ xong phần đấy ngày nay xong giờ dùng pika cho xong phần tam cụm tơ để làm bóng phổ này có thả xuống nhưng dùng có thừa vì tôi tạm đo ra khăn từ tôi dùng đây chúng tôi có đem nơi khoảng nhỏ trong phần khoảng nhỏ được có thể chọn cho xong phần tam cụm tơ bán hay cái phần được khai mùi nắng nơi ngày thì bấy ở đây sao thì bấy bây giờ đó này nhưng nơi ngày thì phê ám thì bấm bấy thì bốn thì đọc nắng ទី12អញ្ចឹងប្រឡង2ពីរទៅ3ហ្នឹងចេញលទ្ធផលហើយអញ្ចឹងសម្រាប់បងប្អូនដែលសោកពេកខ្លីសម្រាប់បងប្អូនដែលចង់ចូលឈ្មោះរៀននៅខែ1ហ្នឹងឬក៏បងប្អូនដែលចង់បានតែសមត្ថភាពភាសាក្រៅខ្លួនឯងសោះអញ្ចឹងអាចប្រឡងបានទីតាំងនៅថេជុននៅនេះអាស័យឋានថេជុនហើយនេះអាស័យឋាននៅខ្ញុំគីដូអញ្ចឹងបងប្អូនអាចមើលខ្លួនឯងឆែកខ្លួនឯងដើម្បីដឹងថានៅឆ្ងាយឬនៅជិតហ្នឹងបងប្អូនអាចទៅប្រឡងបានហើយវិញចូលឈ្មោះប្រឡងមាន2មានវិញទី1គឺម៉ោង9វេនទី2គឺម៉ោង11វេនទី3ម៉ោង1វេនទី4គឺម៉ោង3អញ្ចឹងអានឹងគឺជាវេនប្រឡងអញ្ចឹងបងប្អូនអាចទៅប្រឡងទាំងអស់គ្នាបានហើយចំពោះការដាក់ពាក្យដូវវីសាឆ្នាំ2024គឺអត់ទាន់ចេញតារាងទេអញ្ចឹងយើងអត់ទាន់ដឹងថាលក្ខខណ្ឌយ៉ាងម៉េចទី1ទី2សាលាចុះឈ្មោះចូលរៀនអាចនៅចុងខែដើមខែ1ហ្នឹងអញ្ចឹងបងប្អូនប្រឡងនៅថ្ងៃទី10ហ្នឹងខ្ញុំគិតថាអាចចុះឈ្មោះយន្តតតំបន់ខ្លះហើយតំបន់ខ្លះនឹងយើងអត់ទាន់មើលដែរអញ្ចឹងបងប្អូនដែលត្រូវការប្រឡងអាចចុះឈ្មោះបានតាមថ្ងៃដែលខ្ញុំដាក់ខាងលើនឹងអាស័យឋានទី1ហ្នឹងកន្លែងប្រឡងណាហើយខ្ញុំសួរខ្ញុំថាឲ្យខ្ញុំផ្ញើអុកសាលាឲ្យអីពីព្រោះខ្ញុំក៏ស្គាល់ដែរអាស័យឋានហ្នឹងអត់ទាន់បងប្អូនឆែកមើលឬក៏មកទៅផ្ទាល់ហ្នឹងទី1ទី2មុននឹងបងប្អូនទៅប្រឡងគួរតែរៀនបានច្រើនសិនដោយសារបងប្អូនមានបងប្អូនខ្លះទៅប្រឡងបានប្រសូនច្រើនដល់ឥឡូវនេះណាអ្នកដល់បានរៀនហើយខ្ញុំមានសភៅនេះដែលមាននិយាយអំពីសង្គមកូរ៉េនិងវិញ្ញាសាអញ្ចឹងគួរតែរៀនអំពីសង្គមកូរ៉េខ្លះហើយរៀនវិញ្ញាសាខ្លះអានោះយើងយល់ពីវិញ្ញាសាយើងទៅធ្វើអាចបានច្រើនគាត់មកហើយបងប្អូនដែលខ្សោយពីនៅវិជ្ជាអាចយកសភៅនេះសិក្សាព្រោះក្នុងនេះមានពាក្យដែលខ្ញុំដកស្រង់ពីសភៅសាវេ4ក្បាលមកនិងវិជ្ជា6ក្បាលទី6 16អញ្ចឹងបងប្អូនរៀនពាក្យនិងវិជ្ជាដូចជាវិញ្ញាសាសិនចាំទៅប្រឡងគិតថាល្អអញ្ចឹងមានពីរបាននេះហើយបងប្អូនដែលចង់ត្រូវការសិក្សាអនឡាញជាវីដេអូតាមវគ្គសាវិទ្យាប្រូឡានតាមសភាគសួងណាខ្ញុំក៏មានផងដែរដែលបងប្អូននេះជ្រៀនថ្ងៃកន្លះម៉ោងថ្ងៃម៉ោងពេលទៅនេះដើម្បីប្រើប្រាស់ប្រចាំថ្ងៃផងដើម្បីទៅប្រឡងខ្ញុំគិតថាវាជំនួយច្រើនតោះទេអញ្ចឹងសម្រាប់បងប្អូនដែលចង់សិក្សាអនឡាញជាវីដេអូតាមសភាវគ្គសាវិទ្យាប្រូឡានរបស់ក្រសួងចង់បានធ្វើពីបាសិក្សាក៏ដូចជាខ្ញុំមានបាវគ្គ topic ផងដែរបងប្អូនដែលចង់ប្រឡង topic គាត់ថា topicគេចុះឈ្មោះនៅខែ2ប្រឡងខែ4នោះយើងរៀងយូរតែបងប្អូនចង់ប្រឡងអាចសិក្សាបានខែខ្ញុំមានវាវិញ្ញាសាថប់ពេចណាបងប្អូននេះអូខេអញ្ចឹងថ្ងៃនេះមានប៉ុណ្ណឹងសម្រាប់បងប្អូនដែលចង់ប្រើសេវាកម្មប្រកាស ID ចុះឈ្មោះប្រឡងសិក្សាអនឡាញឬក៏ទិញសៀវភៅនេះឆានពីបានសូមពីក្បាលនេះបងប្អូនទិញពីខែខ្ញុំជួយតម្លៃជូនផងដែរតើបងប្អូនអរគុណជម្រាបលា